ប្អូនស្រីមកសមុទ្រនោះថតរូបមកថតរូបទៅមកកាន់ដៃគ្នាអញ្ចេះបងប្អូនល្អតា OK តាដៃឯងកុំញ័រពេកតា OK តា1 2 3ដៃហ្នឹង បងទៅ ថាតា តាក្បែរញោច អាដៃហ្នឹងចង់1000រូបហើយ1000ដងហើយអញ្ចឹងរហូតអញស្អប់ម៉េះហែងដៃទុកឲ្យជាប់មកអត់ទេ ទៅវាក្នុងកប៉ៅ ហើយប្តីហែងមកថតរូបខ្ញុំនេះវិញ បងមកចាំ ចូលមកថតរូបលើកកដៃពី ទៅស្ទាយឲ្យស្អាត ទៅស្ទាយស្អាតមក ដៃពីរ 1 2 3 ថាកុំឲ្យលើកដៃណា ហើយបងអាចដៃនឹងថៃ អត់បានទេ ថតធម្មតាបាយមែន បង ដៃកពេចហ្នឹងក៏អញ្ចឹងដែរ មកម្នាក់ឯងមួយបានអត់ វាធម្មតាចា 1 2 3 អាដៃនោះវា ខាន់ដៃវាខាន់ដៃវាបាយវាមើលតុកអញម្ដងមើលអញចាប់ម្ដងមើល1 2 3មកទៀតហើយអូយ វិញយើងវាអត់ដូចយើងទេតា1 2 3 អញថាទាំងពីរ បងប្អូនទាំងអស់គ្នាដែលកំពុងតែស្វែងរកសម្លៃដែលជួតហើយជួយឲ្យស្បែកមុខរបស់យើងភ្លឺតឹងអាឡងភ្លាមភ្លាមសំខាន់ណាស់ជួយរាល់បញ្ហាលើស្បែកមុខមិនថារលកទួលលមាស់ស្បែកមុខក្រហមឬមួយក៏ស្បែកមុខមានមុនអីហ្នឹងណាហើយអ្នកទាំងអស់គ្នាអាចសាកប្រើជាមួយនឹងសម្លៃជូតមុខលុយសេរីបានដូចឃើញជាក់ស្ដែងអញ្ចឹងណាជូតភ្លាមគឺមុខតឹងអាឡងភ្លាមភ្លាមអញ្ចឹងហ្មងបើនិយាយពីសាច់សម្លៃរបស់គេវិញកាឡាចេញមកគឺ unique ហ្មងទឹក essence ក៏ច្រើនជូតហើយអត់ឈឺលើស្បែកមុខទេបើនិយាយពីការវេចខ្ចប់របស់គេវិញគឺខ្ជូនងាយស្រួលដាក់តាមខ្លួនមែនតើអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសម្លៃជូតមុខដែលជូតហើយជួយឲ្យស្បែកមុខភ្លឺអាឡងមានសំណើមភ្លាមភ្លាមណាបងប្អូនទាំងអស់គ្នាអាចសាកប្រើជាមួយនឹងសម្លេងជូនមុខលុយសេរីបាននៅពេលដែលបងប្អូនប្រើធានាថាឃើញផលតាំងពីស្លឹកដំបូងហើយសម្លេងលុយសេរីរបស់យើងហ្នឹងគឺមានលក់នៅលើទីផ្សារអ្នកទាំងអស់គ្នាបងៗទាំងអស់គ្នាអាចរកទិញបាននៅលើទីផ្សារនិយាយពីតម្លៃវិញគឺសមរម្យមែនតើ ហើយបងស្រីមកសមុទ្រនោះថតរូបមកថតរូបទៅមកកាន់ដៃគ្នាអញ្ចេះបងប្អូនល្អតា OK តាដៃឯងកុំញ័រពេកតា OK តា1 2 3ដៃហ្នឹង បង ថាតា ទៅតាក្បែរញោច អាដៃហ្នឹងចង់1000រូបហើយ1000ដងហើយអញ្ចឹងរហូតអញស្អប់ម៉េះហែងដៃទុកឲ្យជាប់មកអត់ទេ ទៅវាក្នុងកប៉ៅ ហើយប្តីហែងមកថតរូបខ្ញុំនេះវិញ បងមកចាំ ចូលមកថតរូបលើកកដៃពីរ ទៅស្ទាយឲ្យស្អាត ទៅស្ទាយស្អាតមក ដៃ OK តា ពីរ 1 2 3 3ថាកុំឲ្យលើកដៃណា ហើយបងអាចដៃនឹងថៃ អត់បានទេ ថតធម្មតាបាយមែន បង ដៃកពេចហ្នឹងក៏អញ្ចឹងដែរ មកម្នាក់ឯងមួយបានអត់ វាធម្មតាចា 1 2 3 អាដៃនោះវា ខាន់ដៃវាខាន់ដៃវាបាយវាមើលតុកអញម្ដងមើលអញចាប់ម្ដងមើល1 2 3មកទៀតហើយអូយ វិញយើងវាអត់ដូចយើងទេតា1 2 3 អញថាទាំងពីរ បងប្អូនទាំងអស់គ្នាដែលកំពុងតែស្វែងរកសម្លៃដែលជួតហើយជួយឲ្យស្បែកមុខរបស់យើងភ្លឺតឹងអាឡងភ្លាមភ្លាមសំខាន់ណាស់ជួយរាល់បញ្ហាលើស្បែកមុខមិនថារលកទួលលមាស់ស្បែកមុខក្រហមឬមួយក៏ស្បែកមុខមានមុនអីហ្នឹងណាហើយអ្នកទាំងអស់គ្នាអាចសាកប្រើជាមួយនឹងសម្លៃជូតមុខលុយសេរីបានដូចឃើញជាក់ស្ដែងអញ្ចឹងណាជូតភ្លាមគឺមុខតឹងអាឡងភ្លាមភ្លាមអញ្ចឹងហ្មងបើនិយាយពីសាច់សម្លៃរបស់គេវិញកាឡាចេញមកគឺ unique ហ្មងទឹក essence ក៏ច្រើនជូតហើយអត់ឈឺលើស្បែកមុខទេបើនិយាយពីការវេចខ្ចប់របស់គេវិញគឺខ្ជូនងាយស្រួលដាក់តាមខ្លួនមែនតើអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសម្លៃជូតមុខដែលជូតហើយជួយឲ្យស្បែកមុខភ្លឺអាឡងមានសំណើមភ្លាមភ្លាមណាបងប្អូនទាំងអស់គ្នាអាចសាកប្រើជាមួយនឹងសម្លេងជូតមុខលុយសេរីបាននៅពេលដែលបងប្អូនប្រើធានាថាឃើញផលតាំងពីស្លឹកដំបូងហើយសម្លេងលុយសេរីរបស់យើងហ្នឹងគឺមានលក់នៅលើទីផ្សារអ្នកទាំងអស់គ្នាបងៗទាំងអស់គ្នាអាចរកទិញបាននៅលើទីផ្សារនិយាយពីតម្លៃវិញគឺសមរម្យមែនតើ។